5មិនថាណាធ្វើមេទើបធានារកកន្លែងត្រូវទើបយកបានចឹងការពិនឱកាសយកបៀបានគឺមានមិនច្រើនទេតែបើសិនជាខ្ញុំធ្វើមេឱកាសយកបៀបានគឺ 100%ព្រោះអាចគ្រប់គ្រងលទ្ធផលគ្រប់អុកបានឆ្លាតចំណុចទី3នៅលើតុល្បែងពួកយើងអាសាជួបស្ថានភាពបែបនេះគឺក្លិនក្រអូបអ្នកដែលមានបទពិសោធន៍តែងតែបន្សល់ចំណាំនៅលើបៀដែលគេចង់បានប្រើវាស្វែងរកទីតាំងបៀមកបន្លំចំណាំរបស់គេបែបនេះប្រើវាមកយកបៀពីស្ថានភាពលើតុល្បែងស្នៀតគឺជាកំបិតសម្លាប់មនុស្សកាន់តែជាថ្នាំសម្រាប់រក្សាជីវិតបានទៀតផងស្មានកម្លាំងខ្ញុំប្រើវាផ្ដាច់ជីវិតនេះនៅថ្ងៃស្អែកនេះគឺជាថ្ងៃប្រកួតស្ដែងមួយជាងកុំធ្វើឲ្យខ្ញុំអស់សង្ឃឹមពេលនេះប្រកួតឈ្នះស្ដេចមួយជាងសូមសឹកឲ្យលោកពូគឺជាថ្ងៃដែលនាងសូមទូជំនួសឪពុករបស់នាងបន្ទុកក្នុងការប្រកួតស្ដេចមួយជាងជុំដំបូងទទួលបានបន្ទុកដោយបដូរដៃគូហាងវាតូចធំនៅលើនេះបទល្បែងនីមួយៗសុទ្ធតែមានអ្នកខ្លាំងរាប់មិនអស់ដល់ទងជ័យបាននឹងទទួលបានបន្ទុកដែលកំណត់អ្នកដែលមានបន្ទុកច្រើនជាងគេ4នាក់នឹងចូលវគ្គចម្រុះលោកម្ចាស់ជាងចង់ឲ្យបដូរអ្នកនេះហាងតែគ្រូសាធាជុំដំបូងប្រកួតជាមួយគ្រូសាធាលោកមិនមែនលេខសើចទេដឹងខ្លាំងជាងអ្នកយើងស៊ឺទៅទៀតទេយ៉ាងណាសុសានគឺជាគ្នាឯងមានការលើកលែងប៉ុន្តែគ្រួសារធាមានរហស្សនាមថាដៃខ្មោចទៀបប្រលឹងស្នេហ៍ពួកគេម្នាក់ៗបើប្រយុទ្ធតែឯងគឺពិបាកទៅហើយបើពួកគេរួមគ្នាកាន់តែគ្មានគូប្រៀបឱកាសដែលនេះបានជោគជ័យគឺទៀបណាស់មនុស្សរបស់ដៃខ្មោចត្រូវជួបបន្តិចហើយលោកម្ចាស់ជាទុកចិត្តចោះគួរឲ្យស្ដាយការប្រកួតនេះខំប្រឹងប្រែងជាគម្រោងដែលខ្ញុំរៀបដើម្បីសម្រាប់នាងស្រីសាចង់លេងអ្វីមកចាំងឬក៏ប៊ីលេងតូចឬក៏ធំមិនតូចមិនធំមកទម្លាក់ទងជ័យរបស់លោកសុំសួរថាអ្នកនេះមានឈ្មោះអីលេខរៀងនៅលើតារាងបន្ទុកជាងសៀលេខរៀងក្រៅគេមិនធ្លាប់លើទេអ្នកថ្មីហ៊ានមកប្រកួតជាមួយនឹងគ្រួសារធាទាំង3នាក់ផងកុំមកលើពេកលេខរៀងក្រៅគេមានមុខមាត់ណាស់មកទ្វារមិនត្រីទីច្បាប់របស់ម៉ាក់ជាងអ្នកណាថានៅក្រោមគេមិនអាចប្រកួតដកទងបងធំខ្ញុំគឺជាអ្នកគិតលេខគ្មានគូប្រៀបប្អូនទី3ទីបៀកំណត់បៀក៏អាចរាប់ថានៅកំពូលខ្ញុំមិនបានការចេះស្និទ្ធឈានខុនបន្តិចនាងចង់ប្រកួតជាមួយនរណាដែរទៅ3នាក់មកជាមួយគ្នាមកຕົកល្មមកុំឲ្យពិបាកមិនប្រមាណខ្លួនមែនមនុស្សតូចតាចម្នាក់ចង់ឲ្យបងប្អូនយើងទៅ3នាក់ប្រកួតលុះត្រាតានាងអាចបំបែកក្បួននេះ6ពួកឯងលើកស្រាមកលោកម្ចាស់ជាវអ្នកនេះជាងត្រូវបានគេដាក់ក្បួននេះ6ត្រូវចាំយើងមិនស្គាល់នាងទេផឹករួចនាងត្រូវចូលតុបើក្អួតកាត់ដៃចោលហើយណាលោកម្ចាស់ជាវមកដល់លោកម្ចាស់ជាវថ្ងៃនេះហេតុអីលោកម្ចាស់ជាវទំនេរមកកន្លែងពួកយើងសូមជ័យតុកខាងនេះ
ស្របផ្លូវចូលមកមើលស្រីម្នាក់នេះចង់មកប្រកួតខ្ញុំក៏បញ្ច្រោះស្រានាងឲ្យនាងចងចាំតែថ្ងៃក្រោយចាប់នៅគ្នាដេញនេះជ័យទៅច្រកទ្វារខ្ញុំឆ្លងហើយក្បួននេះ6ក៏ខ្ញុំឆ្លងហើយដែរពួកលោកមិនគ្រប់ពីណេញឆាប់ជ័យលើនិយាយច្រើនទៀតកាត់ជាកង់ឲ្យត្រីសៀលហើយកុំបើនេះឆ្លងផុតហើយពួកឯងត្រូវតែគោរពវិន័យយល់ទេគោរពបញ្ជាគ្រាន់តែក្បួនទូទាយបេសាយរបស់ពួកជើងមិនមែនងាយស្រួលបំបែកទេអរគុណលោកម្ចាស់ជាវជារបស់ខ្ញុំស្ដាប់លេងលើសំឡេងប៊ីហើយស្រាញ់នេះធ្វើឲ្យស្ពឹកទៅជាអស់ហើយបងទី3កំណត់ទីតាំងបងគឺជាអ្នកគ្រប់គ្រងបងទី2បដូរបៀនាងកំពុងរករូបចាប់បៀ13ប្រភេទពួកលោកយកស្អីមកលេងជាមួយខ្ញុំដល់ហើយដល់មកដល់ទាំង3ស្រីម្នាក់នេះចាញ់ដល់លោកខ្លួនហើយពួកគេមានជំនាញរឿងខ្លួនអ្វីដែលគួរឲ្យខ្លាចគឺពួកគេរួមគ្នាទាំង3កសាភ្នែកតែមួយមើលដឹងពីដៃគូកំពុងតែចាំបៀអ្វីមើលទៅស្រីម្នាក់នេះមិនដឹងថារណ្ដានេះជ្រើប៉ុណ្ណានោះទេបៀមួយស្លឹកដល់គ្នា3នាក់ចែកគ្នាបែបណាឬមួយក៏យកខ្លួនប្រាណនេះមកសងគ្មានប្រាសងឯងបើអញ្ចឹងទុកដៃមកខាងនៅទីនេះកុំឲ្យថ្ងៃក្រោយនាងគេក្អាំងដើមរបស់នាងអស់ហើយពេលនេះបើសិនជាអត់ក្បាលសំទុះប្រហែលជាអាចនឹងមានផ្លូវរស់ខ្ញុំនៅអាចយកជីវិតខ្ញុំមកភ្នាល់ទេធ្វើការឆេវឆាវស្លាប់នៅទីនេះមិនគួរឲ្យស្ដាយអញ្ចឹងបងប្រុសនឹងធ្វើឲ្យអូនអស់ចិត្តនៅទីនេះចិត្តរួបរวมស្អីរួមគ្នាប្រើល្បិចខ្ញុំមិនថែមប្រាក់តែម្នាក់ឯងទេមិនអញ្ចឹងមួយក្តារកំណត់ចាញ់ឈ្នះចាញ់ពួកលោកធ្វើតាមចិត្តឈ្នះខ្ញុំត្រូវការហាងតែនេះព្រមទាំងដៃស្ដាំពួកលោកទៀតពេលដែលនាងរួមមិនដូចស្លាប់កុំស្ដាយក្រោយឲ្យសោះលើថាបងប្អូនត្រកូលធាតុ10ឆ្នាំមិនដែរចាញ់សិតតែជាគុណសម្បត្តិរបស់លងពិតមែនទេខ្ញុំជាអ្នកទាយបៀអ្វីដៃពួកគាត់អូនទី3មើលតែទំនាក់ទំនងបងប្អូនពួកគេនៅទីនេះមិនត្រូវគ្នាទេមានកំណត់រៀងខ្លួនតែសង្ឃឹមថាលបងហូរឈ្នះស្នាមខ្នែងលើករបស់គាត់ច្បាស់ជាបញ្ជាក់ថាគាត់ធ្នមស្រីហើយអូនទី2យប់មិញឯណាយប់មិញខ្ញុំនៅជាមួយនឹងប្អូនទី3ទៅទេប្អូនទី3បងប៉ៅនិយាយទៅបងប៉ៅត្រូវគេហៅទៅហៅមកបែបនេះពិតជាកំសាកមែនមកធំបតទី2គាត់តែទៅមកថ្លៃគាត់តែទឹកពងផែនណាត់ជួបគ្នាបដិបដាហើយបានបញ្ចាំភាគហ៊ុនហាងតែហើយលេងស្រីទៀតផង13ប្រភេទឈ្នះហើយនាងចាប់បៀពីពេលណាអ្នកទាំង3ពួកលោកចាញ់ហើយគ្រប់ពេលសន្យាផងចាសៀអូអ្នកនឹងចាំហាងតានេះថ្ងៃក្រោយជារបស់អ្នកនាងគ្រាន់តែដៃខ្ញុំគ្រប់គ្នាសុទ្ធតែជាអ្នកលេងម៉ាជាងសូមអ្នកនាងទៅផ្លាយពួកយើងផងថ្ងៃក្រោយពួកយើងរាប់អានគ្នាទៀតច្បាប់របស់ម៉ាជាងហ៊ានស៊ីគឺហ៊ានសងបើខ្ញុំចាញ់ពួកលោកលើកលែងឲ្យខ្ញុំទេពួកលោកចាត់ការខ្លួនឯងឬប្រកល់ឲ្យខ្ញុំនាងបង្ខំគេពេកហើយលោកម្ចាស់ជាវលោកចង់ការពារនាងយើងការពារវិន័យរបស់តុកលបែងនេះហ៊ានស៊ីហ៊ានសងលោកម្ចាស់គួយអប់រំពួកឯងបែបនេះមែនទេ
លោកក៏ដឹងដែរយើងលើកទង់ចិត្តគួយជើហ៊ានកាត់ដៃយើងក្នុងទឹកដីរបស់យើងយល់សពទៅនេះឈួតហើយលែចោលរស់ហើយ ក្បាលរបស់លោកអំបញ្ញមិញនៅត្រង់នេះគឺផ្ទុះហើយ ណែនហើយនេះធ្វើសកម្មភាពតាមតែចិត្តនោះខ្ញុំបានប្រាប់នាងឲ្យមិនឲ្យបន្ថយទេ លោកម្ចាស់កំខឹងអ្នកនឹងចាំងពេលនេះកំពុងស្វឹងខ្ញុំជួននាងទៅក្នុងឡានសិនក ុំឆេវឆាវខ្វះការអប់រំឲ្យសោះ លោកបានន័យថាម៉េច នេះគឺជាពិន័យដែលនាងឆេវឆាវការពីម្សិលមិញ ប៉ុន្តែខ្ញុំឈ្នះហើយ ឈ្នះបៀពឹងលើល្បិចឈ្នះជីវិតពឹងលើចិត្តគ្មាននរណាធានានាងឲ្យចេញមកច្បាស់ជាស្លាប់ជាមិនខាននាងមិនសុខចិត្តទេកូនស្រីជន់ក្បត់ចរិតពិតជាពិបាកអប់រំមែនត្រូវឃុំនាងនៅក្នុងទ្រុងឆ្កែនេះសូម្បីតែសមត្ថភាពរត់គេចក៏គ្មាននាងមានសិទ្ធិអីដែលត្រូវតវ៉ាជាមួយនឹងខ្ញុំនោះ បានលោកបកកែចាត់ការទៅកុំប្រមាថខ្ញុំយ៉ាងហ្នឹង ខ្ញុំប្រមាថនាងឯងបើគ្មានខ្ញុំបើមិនស្លាប់នៅនឹងកន្លែងក៏ត្រូវគេលក់ទៅឲ្យបនស្រីដែរយល់ទេពេលនេះគ្រាន់តែដោះខាត់ចរិតរបស់នាងនាងទ្រាំមិនបានទៅហើយឆ្កែដែលខំមិនមែនឆ្កែល្អទេ លោកនឹងឲ្យជាឆ្កែ ពេលដែលនាងចេញពីទ្រុងនេះរួចហើយចាំខេងខាងជាមួយខ្ញុំ បានលោកម្ចាស់ចង់បង្ហាត់ឆ្កែលោករកខុសមនុស្សហើយ បើសិនខ្ញុំជានាងវិញមុនពេលដែលសត្រូវដាច់ខ្យល់ខ្ញុំដាច់ខាត់មិននិយាយច្រើនទេមិញនេះនាងមានឱកាសសម្រាប់ខ្ញុំប៉ុន្តែពេលនេះយឺតពេលហើយហួសពេលហើយណា